ណាមិញឈឺ5ថ្ងៃអត់អត់ទេមិញចាយចាយអត់តន់លក់បើចាយបានតលក់បន្តិចមើលមកធីងធំខ្លាំងហ្មងមែនអត់ចាយមើលបានដេកលក់តិចតន់ដេកផងឆាតហូតនឹងចូលមិញឆាតមួយភ្ញៀវហងញ៉ាំចាស់ហងនេះហងមានតន់បានតែបើចាយដេកតែបន្តិចងើបមកឈឺដើមហើយបែរហួយចោលទៀតខ្ញុំរត់តើចောက်បងមកស្មាទៅឆ្នាំណែកាក់ថាមហានេះទេមកទៅនោះមកស្មាខ្ញុំមួយគ្នាអនឡងស្បាយស្ទេសួនមិនបខំមួយទេមកមកម៉ាក់ទៅបានឆ្នាំនេះទៅកោនច្រឡំម៉ានេះធំមុខដែរចាចាទៅមកបងអត់ស្អីចំណាំមុខដែរដល់ពេលអញ្ចឹងបើថាទៅមិនបានជួបកាលនោះម្ដងទៅអញ្ចឹងអត់ចំណាំទេមើលមើលកាមេរ៉ាក៏មើលមិនស្គាល់ខំស៊ូមកាមេរ៉ាដឹងដឹងអត បបដាក់អីវ៉ាន់មកដេញនឹងចែកជូនទៅទិញដែរមែន23តែដូចបោះចាពេជ្រដូចជា20ឯចែពេជ្រតែពេជ្រមុខមិនមុខចាពេជ្រស្អាតជាងធំកប៉ែតដូចវ៉ាលីស្បែកដូចស្បែកអីគេស្បែកហើយស្បែកក្បៃអត់ទេចែខូតខូតដូចស្បែកក្បើបួសឯកពើពីដូចវ៉ាលីខ្លីខ្លីសាច់ខាងក្រៅវាស្អាតតែខាងក្នុងវារៀងលាក់រាក់ជាមួយឌីឌីរៀងជ្រៅជាងyou
ាជើងមកគ្រប់ឆ្កត់បងចាប់តែខាងនេះមកគល去看了吗？ស្ដាងចង់ចេញតិចតិចត្រូវដែរខ្លះពេលដកចេញមកទៅវាស្ដាងI'm gonna hit it in.